មងវិចារារាល់ថ្ងៃរំដោយទុកខ្លោចផ្សាជាមួយគ្រោះផ្សាខាងស្វាមីអើយវិចារាចាំម៉ែក្រែងអញប្រាប់យូរមកហើយថាពេលណាកូនអញមិននៅមិនឲ្យនៅហំស្លៀកពាក់ល្អទេចាសំលៀកបំពាក់នេះគិញចាស់គិញសុំទេតាប៉ុន្តែកូនគ្រាន់តែបោកពួកឲ្យវាស្អាតប៉ុណ្ណោះទេម៉ែយីអីពួកមាត់រឹមម៉ែអូយមិនដឹកកុំម៉ែវាយកូនកូនអូនសំអាតខ្លាំងពេកអូម៉ែអានអត់ទៅអូតាំងមកជ្រកដោនត្រង់ដំបូលរបស់ម៉ាលីរឿងនឹងហើយ
ុំលោកអកញ៉ាមន្ត្រីក៏គូដែលគេចង់លើកវានោះម៉ែកូនយល់ហើយខ្ញុំស្រឡាញ់បងគិរីពងធ្វើឲ្យខូចកិត្តិយសដល់គាត់ធ្វើឲ្យបាក់មុខបាក់មាត់ដល់វង្សត្រកូលរបស់ម៉ែដូច្នេះសូមម៉ែឈប់ខឹងទៅតែនាំប្តីកូនត្រឡប់មកពីធ្វើសឹកសង្គ្រាមវិញកូននឹងលាគាត់ចុះចេញពីផ្ទះរបស់ម៉ែហើយយ៉ាចង់ទូលបាត់ប្តីហោះផងអូយចង់ទូលបាត់ណាអូយម៉ែកូនគឺកំពុងត្រឡប់ទៅមកពីច្បាំងវិញណាអ្នកអញប្រាប់តែហងអញហ៊ានប្រាប់ណាអញកាត់ដាក់ហងចោលលើទេចំជាមុខក្រាស់ហ៊ានខ្មាស់មែនបងគិរីពងប្តីសំឡាញ់អើយតើបងដឹងឬទេពេលបងចាក់ចោលព្រោះសារទៅធ្វើសឹកសង្គ្រាមកាពីទឹកដីម្ដាយរបស់បងបងស្រីរបស់បងធ្វើបាបរូបអូននិងកូនយើងណាគាត់ហាមមិនឲ្យខ្ញុំប្រើសម្លៀកបំពាក់ល្អបងខំឲ្យអូនធ្វើការតាំងពីព្រលឹមទល់ព្រលប់ដូចជាអ្នកបម្រើឲ្យអូនទទួលទានតែបាយទឹកសំណល់ហេតុអីមិនដៃរបស់មកតាមពើព្រោះទូលអ្នកត្រមម្លេះ
ឈ្នះអង្គបច្ចាបន្ទាប់ពីកលអង្គសត្រាវិលរកគ្រូសាដោយរីករាយចេញផុតពីព្រះបរមរាជវាំងហើយខ្ញុំគិតសំលាលោកសក្រិតហើយណាលោកលោកមេតបសង្គ្រាមលើកនេះសាហាវណាស់បើកុំតែមានលោកមេតបម្លេះនគរចំពោះគ្រឹះយើងពុំអាចបណ្ដេញកងទ័ពឆ្លៀនពៀនរបស់នគរហឹងសាវតីបានទេណាលោកសក្រិតជ័យជំនះនេះគឺបានដោយសារកម្លាំងកាយនិងកម្លាំងចិត្តរបស់កងទ័ពយើងទាំងអស់មិនមែនដោយសារតែរូបខ្ញុំម្នាក់ឯងទេប៉ុន្តែក៏ព្រោះតែមានលោកមេតបមានសមត្ថភាពដឹកនាំនិងយុទ្ធសាស្ត្រគង់ពោះដែរដោយតាប្រកណ្ណាមានបន្ទូលចូលតាមបាញ់មិញអញ្ចឹងលោកចាញ់ជើងយកវិញហើយម៉ែអូអាគេរីពងកូនអូម៉ែនកូនណាកូនបានសុខសប្បាយជាទេកូនណាមិនអីទេម៉ែសង្គ្រាមលើកនេះស្វិតស្វាញណាប៉ុន្តែកងទ័ពរបស់កូនបានទទួលជោគជ័យដោយបានវាយបណ្ដេញកងទ័ពឈ្លានពានរបស់នគរហង្សាវតីឲ្យចេញផុតពីព្រំសីមាអស់រលីងហើយណាម៉ាល្អណាស់កូនបងអូនចៅវ៉ាន់អូនសូមអបអរចំពោះជោគជ័យប្រកបដោយវីរភាពដ៏ដងដំរបស់បងពីថ្ងៃនេះតទៅកិត្តិនាមរបស់បងនឹងរត់តែល្បីរន្ទឹងហើយមែនហើយចៅវ៉ាន់ណែឯណាមិនឃើញប្រពន្ធនឹងកូនរបស់ខ្ញុំមកបងកូនឯងសួររកមិនសត្វនោះធ្វើអីបងសួររកមិនច្រាប្រពន្ធរបស់បងនោះវិញជីយ៉ាងម៉េចចៅវ៉ាន់ពុទ្ធោអូនវិចារៈក្បត់ចិត្តនឹងខ្ញុំមិនក៏មានរឿងបែបនេះឡើងទៅវិញមកប្រពន្ធរបស់បងរត់តាមសហាយបាត់ទៅហើយបងមិនជឿទេអីនឹងហើយតាំងពីប្រមាណឆ្នាំមកហើយម៉ែតែងប្រាប់ថាឲ្យកូនបោះបោះនេះកំពុះអ្នកក្រកំព្រីកំព្រៀននឹងចោលទៅខ្វាក់អីកូនប្រមុំអស់លោកអបញ្ញាមន្ត្រីសិទ្ធិខាប់បដីពេញមួយរាជធានីអ្នកណាក៏គេចង់លើកឲ្យកូនតែជាមេទ័ពខ្លាំងពូកែដែរកូនមិនព្រមស្ដាប់ម៉ែសោះឥឡូវនេះឃើញទេតើកូនឯងម៉ែម៉ែជួបមានប្រសាទៀតទៅអូនវិចារហេតុអីក៏ដាច់ចិត្តធ្វើយ៉ាងនេះបងគិតមិនយល់សោះទោះបីយ៉ាងណាក៏គួរទៅអូនទុកកូនឲ្យបងដែរណាអូនវិចារអូនចាក់ចិត្តពីប្តីកោតអើយកោតចិត្តណាចិត្តប្តីអើយអូនណាអូនណាអើយចង់ចោលគ្រួសារប្តីចេញអើយធ្វើសឹកអើយហាអើយអើយកាពីរដ្ឋាអូនអើយអូនណាអូន
ណើយប្រហាស្នេហ៍យើងប្រមៀវពុកពុកខំរត់រះនឹកស្មានថាមកដល់ផ្ទះបានឃើញមុខកូនប៉ុន្តែពុកបែរជាទទួលការឈឺចាប់ទៅវិញអោះតាហុំនេះហើយដែលយើងធ្លាប់ដល់ដប់ខ្នើយនេះហើយមានសម្បត្តិសម្បត្តិនៅក្នុងស្រោមខ្នើយច្បាស់ជាសម្បត្តិរបស់វិជ្រាខ្ញុំបើកសម្បត្តិមើលសិនបងគិរីពងប្តីសម្លាញ់ចិត្តអូនអូនស្រឡាញ់បងណាស់ស្រឡាញ់ស្មើនឹងជីវិតរបស់អូនពេលដែលបងចេញទៅច្បាស់អូនតែងបិទធូបបំស្រំសុំឲ្យបងបានសេចក្តីសុខហើយអូននឹកមកមេជានិច្ចទៅរកបងពេលដែលឃើញកូនយើងសោះអូនតែសម្រក់ទឹកភ្នែកព្រោះអូនស្រមៃទៅបងអូនតន្ទឹងមើលផ្លូវបងគ្រប់ដង្ហើមចេញចូលប៉ុន្តែបងអើយជាមួយនឹងទឹកចិត្តស្នេហាយ៉ាងបដូរផ្ដាច់ចំពោះរូបស្វាមីនោះអូនក៏ត្រូវទទួលទីរណកម្មទាំងផ្លូវចិត្តនិងផ្លូវកាយគ្រប់ពេលវេលាដែរម្ដាយរបស់បងស្អប់ស្ពើមអូនណាស់គាត់ថារូបអូននេះធ្វើឲ្យខូចដល់កិត្តិយសពូជបងវង្សត្រកូលរបស់គាត់ទាំងញាតិជិតខាងដែលសុទ្ធតែត្រកូលអតិជននោះក៏គេតែងពោលពាក្យលេបថយដោយក្តីនិន្ទាឈ្នាននេះដល់អូនដែរគេថារូបអូនជាកាយនៃក្នុងវងរាជហង្សប្តីសម្លាញ់ចិត្តស្នេហាមិនត្រូវចេះលះបង់ដើម្បីកិត្តិយសគ្រួសារបងដើម្បីអនាគតដ៏រុងរឿងរបស់បងអូនសូមដឹកដៃកូនចុះពីទ្រនំដំដុកដំនេះហើយសូមបងអភ័យទោសឲ្យអូនផងដោយអូនសូមបានទុកកូនឲ្យអូនសូមជូនបងឲ្យបងបានជួបនឹងភរិយាថ្មីដែលនាំមកនៃកិត្តិយសដ៏សំខាន់និងសុភមង្គលដល់គ្រួសារបងអូនលាហើយហត្ថលេខាវិជ្ជាប្រពន្ធកំសត់របស់បងកាប់អញ្ចឹងទេតើអូនវិជ្ជាពីតូកូនប្រុសមេអពុកតាកូនទៅដល់ទីណាហើយខ្ញុំត្រូវតែទៅតាមរកនាងខ្ញុំតាអីគេរីពងតាកូនអ្នកកាអីក្នុងក្តាមខ្ញុំដឹងរឿងអស់ហើយម៉ែក៏ហកកូនម៉ែធ្វើបាបកូនណាម៉ែធ្វើបាបកូនយ៉ាងម៉េចទៅម៉ែធ្វើ
ធ្វើយ៉ាងម៉េចកូនអាគ្រីពងបាទម៉ែមិនអាចនឹងទូនសោះនឹងកូនប្រតាតើប្រពន្ធខ្ញុំប្រទៅទីណាសូមម៉ែមេត្តាប្រាប់អោយត្រង់ម៉ែមិនអើយដឹងទេមីត្រីខ្ញុំទេកូនត្រូវបងបងណាម៉ែមិនអើយដឹងទេមីត្រីខ្ញុំកូនត្រូវបងបងកូនលោកអំបារាយពីតាមហូរផងចាក់ផងគូនផងត្រង់កូននំត្រីលឿនកាយយ៉ាងឲ្យឡើយគូនគូនហាល់ទៀតយំបាក់គូនត្រីក៏គូនយ៉ាងឲ្យល្អល្អតែអីក៏គូនមិនចាយយ៉ាងឲ្យឡើយបានពីយ៉ាងចាំបានទោះបីម៉ែស្អប់ស្ពើមវិជ្ជរាប្រពន្ធខ្ញុំយ៉ាងណាក៏គួរតែម៉ែអាណិតចាំកូនត្រឡប់មកវិញដែរណាម៉ាអើអ្វីអ្វីតាមបីរូបកូនទាំងអស់អញមិនដឹងខ្លួនទេគេសើចពេញវិរិយជាធានីគួរអីអ្ហ៎មេតបប្រចាំនគរទាំងមូលទៅយកស្រីក្ររហាមគ្មានពូជគ្មានបងមកធ្វើជាប្រពន្ធយ៉ាងនេះអ្ហ៎ហាគិតមើលទៅកូនអញ្ចឹងម៉ែនោះចុះខ្ញុំទៅហើយណាម៉ាយីឯងទៅណាករីពងខ្ញុំទៅតាមរកប្រពន្ធនឹងកូនខ្ញុំជួបហើយខ្ញុំនឹងនាំគ្នាទៅសង់ខ្ទមមួយនៅក្រៅពីបរិយាធានីឲ្យឆ្ងាយពីម៉ែឲ្យឆ្ងាយពីមនុស្សត្រកូលពុះពោះអស់នោះណាម៉ែទេកុំកុំទៅយីពុព្រាវអើពុព្រាវមានកាយអ្នកត្រីអមមានកាយអះឆាប់នាំគ្នាជីកទៅតាមករីពងព្រមទៅបាទបាទហើយមកណាកូនរបស់យើងវារត់ទាំងយប់ដោយមនុស្សឈួនចឹងទៅព្រមទៅអូទៅនោះទៅអីអើក្នុងរាត្រីដ៏ខ្លោចផ្សាគិរីពងរត់យ៉ាងអន្តសារហូតដល់ដេកលើថ្មតាតាចាំបំរើនាំមកវិញយើងអើយអូយបងបងដឹងខ្លួនហើយគិរីពងកូនហេតុអីអ្ហ៎កូនធ្វើបាបខ្លួនយ៉ាងនេះហ่ะកូនប្រុសម្ដាយមិនកូនចង់កូនបងបងព្រិចទឹកហ่ะអឺអ្នកនាងឲ្យគាត់ផ្សារឆ្នាំនេះទៅណាទឹកឆ្នាំនេះណាយីក៏ខ្ញុំនៅឯណាចេះបងបងនៅក្នុងផ្ទះជើងណាមិនគិតចេះទៅកូនមិនគិតចឹងទៅវិញអត់មួយពេញមួយយប់រហូតដួលសន្លប់លើផ្ទះខ្ញុំនៅឯមាត់ស្ទឹងសោកកាហើយបានទៅព្រៀងគាត់ទំនាក់លើខ្នងតែយកមកផ្ទះវិញណាកូនលោកគ្រូតាជាមួយគាត់យ៉ាងម៉េចទៅហើយលោកគ្រូមិនអីទេលោកមេតបមានបាត់ផ្លូវចិត្ត
នឹងមានការនួយហត់បាត់បង់កម្លាំងកាយធ្ងន់ពេកវិធីព្យាបាលគ្មានអ្វីក្រៅពីការលួងលោមនឹងឲ្យគាត់សម្រាកព្រមទាំងពិសាថ្នាំបំពន់កម្លាំងទេណាអ្នកនាងម៉ែចាំមិនកូនម៉ែក៏ហក់គុណម៉ែធ្វើបាបប្រពន្ធរបស់គុណណាឥឡូវនេះមិនដឹងជាអូនវិចារាទៅដល់ទីណាទេម៉ែសំងំដេកចន្ទទៅកូនចាន់រីចាន់រីសូមក្មួយនៅជួយកំដរសិនទៅណាទៅទេចាមិនអីទេអ្នកនាងសូមអ្នកនាងទុកចិត្តខ្ញុំទុកខ្ញុំផលិតគាត់ឆោបអូនណាចាម៉ែណែលោកគ្រូបាទមកពួកយើងនាំគ្នាចេញទៅក្រៅណាបាទតចេញទៅនឹងនាងលោកលោកពិសាបបទៅឲ្យមានកម្លាំងណាទេខ្ញុំអត់ឃ្លានទេសូមលោករំងាប់អារម្មណ៍សោកសៅសិនទៅហើយគិតដល់សុខភាពវិញអរគុណអ្នកនាងប៉ុន្តែលេបពំរួយទេណានាងខ្ញុំមិនចុកជូនណាកុំអីកុំអីលោកមិនទាន់អ្នកនាងចន្ទរីហេតុអីអ្នកនាងសុខចិត្តនៅកំដរខ្ញុំអញ្ចឹងខ្ញុំមិនដឹងដែរប៉ុន្តែពាក្យចាស់លោកថាដាច់សេះឬយកសេះតាមរបស់ដែលលោកបាត់បង់ទៅហើយតើលោកនឹងដែរត្រណោះដល់ណាទៀតគួរតែលោករករបស់ខ្ញុំមកទៀតទៅនេះតាមត្រឹមតាអ្នកនាងចន្ទរីចាអ្នកនាងស្អាតណាស់អ្នកនាងជាបវរកញ្ញាប្រចាំរាជធានីយើងនេះបងដឹងដែរលើសពីនេះអ្នកនាងជាបុត្រីរបស់លោកឧបរាជដែលជាវីរជនដ៏ឧត្តមឧត្តមក្នុងនគរផងចាយើងសុទ្ធតែជាមនុស្សរស់ក្នុងត្រកូលដ៏ខ្ពង់ខ្ពស់ដូចគ្នាប៉ុន្តែគួរឲ្យស្ដាយណាស់ដែលខ្ញុំពុំស្រឡាញ់នារីណាក្រៅពីវិចារាប្រពន្ធរបស់ខ្ញុំសោះគាត់លួចចាញ់សំលៀកបំពាក់របស់គាត់អារត់អរាយពេញមិនទុក
ប្រហែលជាគាត់ចូលទ្រពសម្បត្តិទៅតាមខ្លួនខ្លះហើយមើលទៅអូលោកជំទាវលោកជំទាវអើមានការអីហ៎ជំរាបប្រសាទានសេតដល់អររបស់លោកមេទុំត្រូវបាត់ទៅហើយទៀតបាត់ពីកាពូបាត់បាត់បាត់ពីយុគមិញណានាងហឹមសេះនោះគ្រីពងក៏យកទៅហើយគួរឲ្យស្ដាយណាស់ចាវាជាមេទុបល្បីល្បាញពេញមួយនគរមិនគួរស្រឡាញ់មកមួយនឹងមីកំពូតអ្នកក្រនោះសោះអេអេឈប់ស្លែងត្រឹមណាច់មួយកន្លែងខ្លែងពីគរីពងបរោះរងកម្មតាមរកពរិយាជាយូរឆ្នាំកើតទុកប្រចាំគ្រប់វេលាជាង2ឆ្នាំហើយដែលខ្ញុំបានស្ដាប់ខ្សែជីវិតនៅក្នុងភាពអនាថាដើម្បីស្វែងរកប្រពន្ធរបស់ខ្ញុំវិចារាអូនណាតើអូននៅទីណាកូនរបស់យើងធំប៉ុណ្ណាហើយហេបងចង់ឃើញមុខកូនណាហេគេឈប់ព្រិចព្រាំងឲ្យក្រាបផ្លូវឈប់ឲ្យក្តាផ្លូវហ៎បើអាប៉តឯងនឹងបញ្ឈរសេះស្ពាំងក្តាផ្លូវចឹងហ៎ឬក្តាប្រាប់ដល់ត្រូវក្តាព្រោះមិនគាត់ធ្វើរបៀបនេះហ៎ហើយក៏ធ្វើមិនដឹងណាសុំជួយសុំជួយបាទខ្ញុំដឹកទៅជួយខ្លួនណាអើដឹកជិញអញ្ចឹងប៉ុន្តែសុំលោកអនុញ្ញាតឲ្យខ្ញុំសុំសួររឿងមួយបានទេហ៎ចាំទួអីទួបតើលោកមានបានឃើញនារីម្នាក់ដឹកដៃក្មេងប្រុសម្នាក់ទេហេតោះពួកយើងលើកកុំឲ្យខាតការតោះតាមែនវ៉ៃអេអាតាពេនេះសួរដូចឈួនអញ្ចឹងណែសួរថានារីម្នាក់ដឹកដៃក្មេងប្រុសម្នាក់វាទៅខ្វះអីនារីដឹកដៃក្មេងនោះតែវាដឹកវាចង់សួរពីនារីណាអើគ្នាឃើញវាសួរដូចមិនដឹងខ្យល់អញ្ចឹងបាទគ្នាខ្ជិលតែដល់មកការពេលតោះតោះតោះអ៊ំស្រីខ្ញុំសុំសួរបន្តិចអ៊ំជីអ្នកឯងមិនចេះល្អដឹកនឹងដៃដែរហេតុអីនៅប្រកបរបរសុំទានទៀតអ្ហ៎ខ្ញុំអ៊ំស្រីខ្ញុំមិនមែនអ្នកសុំទានទេប៉ុន្តែខ្ញុំសុំសួរអ៊ំបន្តិចអាណែសួរអីសួរឆាប់ឆាប់ឡើងតើអ៊ំស្រីដែលជួបនារីម្នាក់ដឹកដៃកុមារម្នាក់ទៀតក្នុងលោកនេះមាននារីកកោកសុទ្ធតែធ្លាប់ដឹកដៃកូនតើចង់ឲ្យយើងឆ្លើយថាម៉េចហ៎ហើយតែឯងខ្មាស់អៀនមិនហ៊ានហៅមកសុំទានទៅប្រដិតសំណួរល្ងីល្ងើរបៀបនេះណាខ្ញុំគ្មានពេលទេខ្ញុំលាឯងមកតាំងឯនេះសบายដល់ណាឯងទិញបានអីខ្លះហ៎គ្នាទិញបានមកទឹកអស់ហ្នឹងណាអ្នកត្រីរបស់គ្នាចាំតាមកណាសុំមកពេកទៅអនុញ្ញាតឲ្យខ្ញុំសុំសួរបន្តិចឯងចង់ព្រោះពីរឿងអីមិនក៏មិនសួរមកតើអ្នកស្រីទាំងអស់គ្នាធ្លាប់បានឃើញនារីម្នាក់ដឹកដៃក្មេងប្រុសម្នាក់ទេណែពួកយើងអាតពេនេះគាត់ជាមនុស្សឆ្កួតទៅតោះណែអីកើតទេនាំគ្នាទៅគំនៅចិត្តមនុស្សឆ្កួតណាគេថាខ្ញុំឆ្កួតពុទ្ធោខ្ញុំប្រហែលជាឆ្កួតមែនប៉ុន្មានឆ្នាំនេះខ្ញុំដើរសួរគេតែសំណួរមួយបែបនេះសួរស្ទើរគ្រប់ច្រកលហកទាំងអស់ក្នុងនគរប៉ុន្តែគ្មានបានដំណឹងអ្វីបន្តិចសោះរហូតដល់ពេលនេះគេនាំគ្នាស្មានថាខ្ញុំជាអ្នកសុំទានគេនាំគ្នាហៅខ្ញុំថាជាមនុស្សឆ្កួតគេលោកអាយអា
ឆ្នាំមកនេះពួកយើងដូចជំនួយហត់ណាស់មែនណាលោកនាយដូច្នេះគួរតែយើងវល់ត្រឡប់ទៅប្រទេសធានីវិញហើយទូប្រទេសជាថាយើងស្វែងរកអន្តរជាតិទៅហើយណាលោកនាយមិនកើតទេព្រះករុណាជាម្ចាស់ទ្រង់មានព្រះរាជបញ្ជាថាបើយើងស្វែងរករូបមេតបទីរីពងមិនឃើញទេយ៉ាងហោចណាស់ក៏មានស្លាកស្នាមឬវត្ថុអ្វីមួយជាផ្ទះតាមដែរទើបអាចត្រឡប់ចូលទៅទូលព្រះអង្គវិញបានណាអូបើតាមប្រសាសន៍របស់លោកនាយណាមិនដឹងជាយើងត្រូវតាច់មកគាត់ដល់ពេលណាទៀតទេអើយើងក៏កំពុងពិបាកក្នុងរឿងនេះដែរណាឯណាពូណាក់បំរើអូអូនេះយុយលោកមានកាយទេមានកាយអញហៅមកហូបយូរណាស់ហើយអូមកយូរហើយលើមកស្លាប់អស់ហើយទេអីណែអញនេះទើបមកពីប្រទេសនេះណាអាយុយអូអូមកទើបមកពីប្រទេសធាននេះហ្នឹងហើយអុយសុំមេត្តាអភ័យទោសអាតយហើយអាតយអូយ៉ាបងបងអើយមកពីប្រទេសនេះអាតយហើយអាតយអាតយលោកតងខែខ្ញុំប្រសពនឹងចាប់ចែងលោកតងខែខ្ញុំប្រសពនឹងចាប់ចែងចេះតាំងចេះតែងចាំហូបអាហារមកពីនេះមកចាប់ហូបលោកកំប្រួយយ៉ាងនោះឆ្ងាញ់ពីសាអរលោកកំប្រួយនោះឆ្ងាញ់ពីសាไอ้ลูกตอนจัดไก่ลูกร้ายอันนั้นเอ้ยตอนที่รุ่งวางนี้ปุ่นดักบอมรานี้ตัวแต่ดังทาปุ่นยืนมองปีประเทศนี้ទឹកស្លោភ្នែកទៀតណាប្រិទ្ធនីជាទីតាំងនៃវាំងកំថងហើយតែអស់លោកចេញទីក្នុងវាំងក្រំតែនៅក្បែរវាំងហ្នឹងក៏យើងខ្ញុំគោរពកោតខ្លាចដែរទៀតអូមិនចាស់ស្រីហើយគិតឲ្យសពទៅអ្នកល្អនិងអាក្រក់វាឋិតទៅលើបបោមាត់មនុស្សទេតែទៀតហើយហើយបាទបាទណែអ្នកខ្ញុំសូមជម្រាបថាអ្នកមហោក្នុងភោជនីយដ្ឋានរបស់រខៅខ្ញុំនេះណាវាសុទ្ធតែធន់ល្អល្អតម្លៃខ្ពស់មកលោះហើយមុខជាទៅមកលោកមិនចាំខាតទេទៀតអូយចាំតែលោកនេះមកពីទៅមកណាបាទយីចាអត់បាក់សំមរីមកពីណាអាអីមកដែរហ៎បាទបាទនេះដឹងមកពីហាងហ្មងនេះបាទណែជិះក្រែងកន្លែងហ្នឹងជាភោជនីយដ្ឋានណាខ្ញុំមករកទទួលទានយីអត់ដឹងអស់លោកមកពីវាំងនេះនេះហើយមករកទទួលទានហេតុអីហេហេតុអីបានជាជាដឹកទេចូលអញ្ចឹងផងណាណែសូមអភ័យទោសអស់លោកពីក្នុងវាំងច្រើនណាពងហោបណាបាទបាទសូមអភ័យទោសខ្ញុំមានវិបត្តិខាងផ្លូវចិត្តនាំឲ្យភ្លេចខ្លួនដឹកទាំងសេះដើរមកជាមួយផងដូច្នេះសូមអភ័យទោសខ្ញុំយកសេះទៅចំខាងក្រៅសិនណាលោកយកទៅណាយកអត់ទេបងបាទមានការជំនាញពួកវាយមើលសេះសបត់ណា
ដែរលោកនាយណែខ្ញុំស្គាល់សេះហ្នឹងច្បាស់ណាស់ណែលោកម្ចាស់ណែមិនឃើញផ្កាយលើក្បាលវាទេប៉ុន្តែសេះនេះដូចជាស្គមជាងសេះទៅលោកនាយតោះអើមែនហើយឈួតអូអារឿងស្គមឬធាត់នោះហេតុអីឯងធ្វើដូចជាមិនដឹងខ្យល់អីចឹងបាទមិនដឹងបែបបាទមិនដឹងមែនលោកក៏ទៅវិញទៅមកលោកមីអាតប៉ែនេះប្រហែលជាណែណែណែលួចលួចសេះរបស់ណែលោកមេតបហើយណាណែអាកូនទេចូលទៅបាទបាទលោកមានការអីលោកអីជាណែណែបាទខ្ញុំគឺជាខ្ញុំអីចង្រៃអីឈ្មោះអីហ្នឹងបាទកាត់មកយូរឆ្នាំពេកខ្ញុំភ្លេចឈ្មោះខ្លួនឯងបាត់ទៅហើយលោកភ្លេចឈ្មោះមិនលោកតែឈ្មោះខ្លួនឯងនៅក្នុងលោកនេះតែមានមនុស្សណាភ្លេចឈ្មោះខ្លួនឯងហ៎លោកចូលចិត្តជេរណាប្រហែលជាលោកកើតមកនេះតែបីជេរតែមនុស្សដូចគ្នាទេមើលទៅខាងណោះធានឡើងមកឯងប៉ុណ្ណាទៅនេះជាសេះរបស់លោកមេតបគិរីពងអាយច្បាស់ជាលួចរបស់លោកហើយហើយឥឡូវនេះប្រាប់អញឲ្យត្រង់មកតើឯងលួចមកពីណាហើយឥឡូវលោកមេតបនៅឯណាបើយើងជជែកវិញជាមួយនាំតបែកកាគេស្គាល់បណ្ដាលឲ្យរាំងស្ទះដល់ដំណាងស្វែងរកពុជារាចាមិនលឺលោកនាយស្រួលទេតើសេះនេះឲ្យបានពីណាសេះនងគឺខ្ញុំឃើញវាដើរគ្មានម្ចាស់នៅតាមផ្លូវខ្ញុំក៏ចាប់យកមកខ្ញុំពំបានជាដឹងថាជាសេះរបស់នណាទេលោកអូបាទឥឡូវនេះណែបើលោកស្គាល់ជើងយកទៅវិញចុះបាទពួកយើងនាំយកសេះទៅព្រះរាជធានីទូលព្រះរាជជាភ្លាមបាទបាទបាទយកជំរាបសួរលោកម្ចាស់ជំរាបសួរលោកម្ចាស់អូពួកអស់លោកត្រឡប់មកវិញហើយពួកមិនទៅបានលទ្ធផលយ៉ាងណាដែរសូមលោកម្ចាស់អញ្ជើញពិនិត្យមើលតើលោកម្ចាស់សកលសេះនេះទេទៀតបាទសូមមើលពិនិត្យមើលទៀតហានេះជាសេះដ៏ល្បីល្បាញរបស់លោកគិរីពួងតាពួកឯងរកលោកឃើញណែណាចុះឥឡូវនេះ
លោកមានជ័យមកទេបាទអត់ទេមកតែសេះលោកម្ចាស់ពួកខ្ញុំរកឃើញតែសេះប៉ុណ្ណោះទេទៀនបាទមិនតែសេះមិនក៏អញ្ចឹងបាទណែមានតាចាស់ឈួតម្នាក់បានឃើញលោកគិរីពួងស្លាប់នៅក្នុងព្រៃស្ងាត់មិនគាត់រយ៉ាបាទហើយគាត់ក៏កណែខ្លួនតែសេះយកមកទេទៀនបាទត្រូវតែឲ្យតាចាស់នោះជូនទៅយកសាកសពមកអូតាបានទេដឹងអើយកើតទៅដឹងហើយមិនកើតទេទៀនតាចាស់ឈួតនោះវងវែងវងវាន់លែងដឹងទិសតំបន់ទៅហើយបាទធ្វើម៉េចនឹងនាំផ្លូវទៅបានមួយចំណែកទៀតឥឡូវនេះក៏មិនដឹងទៅរកមនុស្សឈួតនោះនៅឯណាដែរបាទមិនដឹងយើងសັບដែរដល់ណាទេណាពួកអលោកសម្រាប់ចុះខ្ញុំនាំតំណែងទៅទូបរិជ្ជាសិនបាទលោកនាយប្រសពនេះនេះបញ្ចេញបញ្ចូលណាណាមែនអើពួកវិញមែនអើពួកឯងត្រូវលក្ខការនេះឲ្យចិត្តបើមិនចេះកុហកទេគេនឹងប្រើពួកយើងឲ្យចោលផ្ទះចោលសំបែងរាប់ឆ្នាំទៀតឲ្យមិនខានទេអីអីកាលឲ្យកាលនោះណាបរងត្រចរអនាថាពេលខ្លាំងត្រូវដាច់អត់អាហារគូឲ្យអនិច្ចាពេកកន្លងអើយជាងទៅទេរាប់ឆ្នាំមកហើយគ្មានប្រាក់មួយសេនសោះ
រស់មួយពេលមួយពេលដោយសារទៅធ្វើការបម្រើអ្នកដតីបដូរយកអាហារចំអិតកាពះតែប៉ុណ្ណោះប៉ុន្តែបើរកប្រពន្ធនឹងកូនពុំឃើញខ្ញុំមិនវិលត្រឡប់ចូលរាជធានីវិញជាដាច់ខាតអូផ្ទះនេះមានសេះច្រើនណាស់ចូលទៅរកសុំទឹកគេទទួលទានសិនអើអ្នកណាមានការអីនឹងអូលោកដខាំខ្ញុំសុំទឹកណែសុំទឹកហូបបន្តិចលោកអូណោទឹកពីនៅចម្រៀងផ្ទះនោះចូលទៅហូបចុះបាទបាទអរគុណលោកដខាំហាក់ខ្ញុំហូបហើយខ្ញុំសុំលាលោកទៅវិញហើយណាលោកអីអ្នកឯងមុខដូចជាខ្មៅណាប្រហែលជាពុំទាន់ហូបបាយទេអីដូច្នេះហូបបាយផ្ទះយើងមួយពេលសិនចុះអីអើម៉ែវាចាចាមើលណែរៀបចំបាយឲ្យអ្នកស្មុំនេះហូបមួយឆ្អែតផងចុះយកបន់ណាចាណែណែណែពូពុយហ្នឹងណាហូបបាយលើក្រែទៅណាពូបាទបាទបាទណែអ្នកស្មុំបាទផ្ទះសំបីឯងនៅឯណាខ្ញុំគ្មានផ្ទះទេលោកអ្នកប្រកបរបរសំទានចិញ្ចឹមជីវិតដូច្នេះតើគ្រប់គ្រាន់ទេអូខ្ញុំមិនដែលប្រកបរបរនេះទេលោកហាមិនមែនស្មុំទេចុះហេតុអីក៏ស្លៀកពាក់របៀបនេះបាទព្រោះខ្ញុំគ្មានសម្លៀកបំពាក់ល្អបើអញ្ចឹងណែណែអ្នកមានដំណើរទៅណាដែរបាទដំណើររបស់ខ្ញុំគ្មានគោលដៅទេខ្ញុំណែទទួលទានឆ្អែតបរិបូរហើយអញ្ចឹងសូមអរគុណហើយតើខ្ញុំត្រូវបំពេញកិច្ចការអីជូនលោកទៀតចុះហេតុអីសួរយ៉ាងនេះពូអើយខ្ញុំគ្មានបំណងប្រើអ្នកទេសូមយើងទៅចុះដោយពាក្យដែលខ្ញុំជម្រាបរួចមកហើយថាខ្ញុំមិនមែនជាស្មុំជាចោតទេប៉ុន្តែសប្តាហ៍នេះខ្ញុំជួយធ្វើការអ្នកស្រុកតាមផ្លូវដើម្បីយកកម្រៃជាអាហារចំអិតកាពះអូបាទដូច្នេះសូមលោកកុំបង្ខំឲ្យខ្ញុំបោះបង់ទម្លាប់នេះចោលអីអីអើខ្ញុំយល់ហើយណាប៉ុន្តែខ្ញុំនេះជាដង្ខៅសេះកិច្ចការនៅទីនេះគ្មានអ្វីក្រៅពីការធ្វើសេះទេណាបាទប៉ុន្តែអ្នកពុំចេះជិះសេះគឺថាពុំអាចបំពេញកិច្ចការនេះបានទេបាទមិនអីទេលោកខ្ញុំខ្វល់សេះជូនលោកដង្ខៅបានណាលោកដង្ខៅខ្ញុំមកវិញហើយទៀតអូពូមកវិញហើយបាទពុជសេះណាក៏គ្រប់ចំនួនទាំងអស់ដែរអ្នកឯងចេះជិះសេះស្ទាត់ជំនាញណាស់ណ៎បាទឥឡូវនេះខ្ញុំសូមលាលោកដង្ខៅនិងអ្នកស្រីបន្តដំណើរទៅទៀតហើយជិះសិនពូជិះសិនណែណែខ្ញុំគិតគូពីអ្នកប្តីប្រពន្ធថាតាំងពីថ្ងៃម្លេះបាទគឺថាចង់ខាត់អ្នកឯងឲ្យនៅជាមួយខ្ញុំនេះណាហ្នឹងហើយណាសូមអរគុណហើយលោកដង្ខៅប៉ុន្តែគួរឲ្យស្ដាយណាស់ដែលខ្ញុំពុំអាចនៅបានយីមិនអញ្ចឹងក្រៃគូភៀមផ្ទះសម្បែងគ្មានកំព្រោះសារទេបាទត្រូវហើយប៉ុន្តែជំរាបដោយត្រង់ទៅចុះខ្ញុំដើរត្រាច់រង្គត់សប្តាហ៍នេះគឺដើម្បីស្វែងរកប្រពន្ធនិងកូនដែលបាត់ជាយូរឆ្នាំមកហើយតែការដើរផ្សងព្រេងអនាថារបៀបនេះមិនល្អទេណាអើណែខ្ញុំចង់ខាត់បងឲ្យនៅជាមួយខ្ញុំមិនមែនចាត់ទុកជាខ្ញុំកំដរទេគ្រាន់តែឃើញអតចរិតរបស់បងភ្លាមខ្ញុំមិនដឹងជាមាននិស្ស័យអ្វីបានជាជំរុញចិត្តខ្ញុំឲ្យស្រឡាញ់រាប់អានទៅស្មោះចំពោះបងនោះណាឥឡូវនេះគឺថាអញ្ចេះទៅចុះសូមបងនៅរួមរស់ក្នុងផ្ទះរបស់ខ្ញុំហើយយើងរាប់អានគ្នាដូចបងប្អូនមិនអីទេណាបើពេលណាបងចង់ចេញទៅស្វែងរកប្រពន្ធសេះរបស់យើងមានស្រាប់ណារួចហើយគឺថាបងត្រឡប់មកផ្ទះវិញខ្ញុំអត់ចង្អៀតចង្អល់ទេបើខ្ញុំនឹងជួយបងឲ្យអស់ពីចិត្តពីថ្លើមណាបងមិនយ៉ាងម៉េចពូពូទទួលការរាប់អានរបស់ស្អីប្រពន្ធយើងទេសមានចិត្តរបស់អ្នកទាំងពីរធ្វើឲ្យខ្ញុំរំភើបណា
ខ្ញុំពុំអាចប្រកែកចោលទៅទៀតបានទេអេអេអេឈប់ស្លែងប្រំណាច់តាមបាបតងផ្លែខ្ញុំលងជាច្រើនឆ្នាំកន្លងគូស្នេហ៍វ័យក្មេងជួបប្រដោះផ្ដងតាតងស្នេហាឆ្នេរគង់គីសម្លឹងទឹកលែងនិយាយស្ដីអញ្ចឹងតើបងពិបាកចិត្តពីរឿងអីអូណែបងគ្មានគិតពីរឿងអីទេបានមកជួបមុខអូនម្ដងបងសែនសប្បាយចិត្តណាស់បងអូនមើលណោះសិតរំពេហើគៀងគូឆាប់ទឹកទន្លេហាក់មិនដូចជាយើងទាំងពីរអ្នកអញ្ចឹងណាអូនបងប៉ិនប្រៀបប្រដូចណាស់សូមអញ្ជើញអ្នកប្រុសមករកទិញសេះមកណែបាទណែខ្ញុំចង់ទិញសេះធន់ល្អមួយក្បាលណាលោកដង្ខៅអូប្រសើរណាស់នារីរូបស្អាតទុករងចាំបរោះមានវាសនាសេះធន់ល្អទុកជូនអ្នកទិញហ៊ានថ្លៃខ្ពស់ណា
ាលោកដង្ខៅបានមកបានកណាណោធម្មតាទេអ្នកប្រុសអ្នកលក់ដូរគឺអញ្ចឹងតលតែមានមាត់កបន្តិចសូមអ្នកប្រុសអញ្ជើញមកតាមខ្ញុំទៅរកមើលសេះខាងក្រៅឯនោះទៀតណាបាទអីសេះរបស់លោកច្រើនណាស់ណោអ្នកប្រុសវ័យក្មេងរូបសង្ហាដែរខ្ញុំពុំដែលឃើញសោះរួចប្រហែលជាអ្នកប្រុសកាត់មកពីឆ្ងាយណាស់ហើយមើលទៅបាទចឹងកាត់មកពីឆ្ងាយមែនណាលោកគឺខ្ញុំកាត់មកពីភូមិអរញ្ញវ៉ាណាលោកអូមកពីឆ្ងាយមែនណែណែមកដល់ក្រោយហើយណាសូមអញ្ជើញអ្នកប្រុសមកមើលទៅច្រើនណាស់ណោហ្នឹងហើយរើសមើលទៅតើតើស្រឡាញ់មួយណាបាទតោសេះល្អល្អច្រើនណាស់លោកមកឲ្យកោជូនមកដូចសេះយើងឲ្យមកជិតនេះបន្តិចមកជាងជាងរត់ពីសេះទៀតណាលោកខៅបាទអូអូណែណែមកប្រយ័ត្នបន្តិចអាសេះមួយនេះវាខូចណាស់អូមិនអីទេមិនអីទេចិត្តលឹកខ្ញុំចុះអើសូមអ្នកប្រុសពិនិត្យឲ្យអស់ចិត្តចុះតើត្រូវការណាមួយប៉ុន្តែអាឆ្នាំតូចមួយនេះខំគេខំឯងពេញតែក្រៅពិបាកមួយនេះកាចផងណាមកឲ្យកោចាប់វាបញ្ចេញទៅឲ្យអ្នកលក់សាច់ទៅអីជីតែចូលលោកអ៊ំកងវាសេះហ្នឹងឈ្មោះអីក៏ចម្លែកម្ល៉េះគាត់គ្មានឈ្មោះគ្មានក្រុមគ្រួសារទេហើយដើរត្រាច់រង្គត់តែម្នាក់ឯងបន្ទាប់មករស់នៅក្នុងស្រុកនេះជាច្រើនឆ្នាំអ្នកស្រុកស្រឡាញ់រាប់អានគាត់ច្រើនប៉ុន្តែគឺថាមិនដឹងហៅថាម៉េចទេក៏នាំគ្នាហៅថាជន់ឯកោទៅណាអើក្មួយប្រឹងប្រយ័ត្នកំអត់ចូលពេកណាអាចឆ្នាំនេះកាចណាស់កិច្ចកិច្ចមិនទាន់ប្រាប់បានទេក្មួយណាកិច្ចកិច្ចអ្នកប្រុសកិច្ចជីសេះនេះកាចរហ័សរហួនណាស់មើលចុះមួយក្រោលនេះអាណាមួយក៏ខ្លាចវាដែរណាលោកអ៊ំណែលោកដង្ខើហ៎ខ្ញុំចង់បានវាហ្នឹងហ៎តើម៉េចលោកលក់ថ្លៃប៉ុន្មានទៅថាម៉េចអ្នកប្រុសចង់បានអាសេះកំណាច់ហ្នឹងហ៎ខ្ញុំចង់បានអាឆ្នាំហ្នឹងណាសេះល្អក៏គប់នៅក្នុងក្រោលហេតុអីអ្នកប្រុសជ្រើសរើសយកអាសត្វទាំងឡាយហ្នឹងទៅវិញបាទខ្ញុំចង់បានវាណាលោកជំរាបឲ្យត្រង់ទៅចុះអ្នកប្រុសអាតូចឆ្នាំហ្នឹងគេថាមិនដឹងជាវាពងវិញដាច់សង្វាយទីណាមកទេហើយរត់ចូលក្នុងហ្វូងសេះខ្ញុំពេលដែលចេញទៅឃ្លៀលកាលប្រហែលថ្ងៃមុននេះណាវាកាចណាស់ដូចអ្នកប្រុសឃើញស្រាប់ហើយហើយពុំទាន់មកក្រាបវាបានផងណាអូមិនអីទេខ្ញុំចង់សួរថាលោកលក់ថ្លៃប៉ុន្មានទៅអាមួយហ្នឹងបើអ្នកប្រុសចង់បានមែនមិនអីទេខ្ញុំនឹងលក់ដោយតម្លៃថោកបំផុតដូចជាលក់ឲ្យឈ្មោះលក់សាច់ដែរណាបាទណែលោកអ៊ំអាយកោចាំមិនខ្ញុំសុំលោកអ៊ំបើកទ្វារដោះលែងវាឲ្យមកលៀនខាងមុខនេះមកបន្តែខ្ញុំនឹងសាកល្បងមកក្រាបវាណាលោកអ៊ំបន្តែក្មួយប្រយ័ត្នប្រយែងបន្តិចណាបាទអីទេអ្នកប្រុសខ្លាហានណាណ៎អអវិញចេញឲ្យក្មួយបាទមិនស្អាតមួយចាក់កោវាចុះចាក់ចុះក្មួយយីយីបាយយីបាយយីបាយខ្ញុំជួយមិនអីទេខ្ញុំអរគុណហើយណាលោកអ៊ំយីបងអាយកោមិនមែនជាមនុស្សធម្មតាទេណាទើបអាចជួយសង្គ្រោះយុវជននោះបានពីជើងសេះកំណាចបានហើយថែមទាំងបក្រាបានទៀតណាចាប់ហើយសូមក្មួយចង់ចាំពៀនម៉ាញ់មិញនេះណាពេលណាដែលវារលាស់ក្មួយចេញទៅលើឆ្អឹងខ្នងក្មួយកំតក់ស្លឹកហើយក្មួយត្រូវអនុវត្តដូចហ្នឹងណាក្មួយណែខ្ញុំអរគុណហើយលោកអ៊ំបើកុំតែបានលោកអ៊ំមកជួយបង្ក្រាបម្លេះសំក្មួយនឹងមានគ្រោះថ្នាក់ហើយណាលោកអ៊ំ
មិនមែនក្មួយគេកាងទេក្មួយប៉ុន្តែនេះមកពីក្មួយធ្វើប្រហែកពេកអាងលើសមត្ថភាពពេកទៅបណ្ដាលឲ្យធ្លាក់ពីលើសេះវិញនឹងនៅរោងគ្រោះម៉ាញ់មិញនេះណាក្មួយបាទលោកអ៊ំក្មួយយល់ហើយកិច្ចការអ្វីក៏ដោយក៏សុទ្ធតែទាមទារយកសមត្ថភាពនឹងការពិសោធន៍ទាំងអស់ណាលោកអ៊ំបើកាលណាក្មួយត្រឡប់មកពីប្រណាំងសេះទីប្ររាជធានីវិញក្មួយនឹងមកលេងលោកអ៊ំពុំខានទេណាលោកអ៊ំអូអ្នកប្រុសទីសេះទៅប្រណាំងទេតើក្មួយប្រងភ្នែកវិញណាតើបជ្រើសរើសយកសេះនេះអ៊ំសូមជូនពរក្មួយឲ្យបានជ័យជំនះណាក្មួយបាទសាធុសាធុលោកអ៊ំអើលោកលង្ខៅនេះប្រាក់លោកអ៊ំហើយក៏ខ្ញុំសូមលាទៅហើយណាលោកអ៊ំយកក្មួយទៅចុះអេយ៉ាងកាលៃកាលណាកំពេប្រឡងតែជាដូចវធនានាំឲ្យពីរោតកាត់ក្តីច្រណែនអស្ចារ្យរៀបចំការលោបលួចធ្វើភៀតណែអើយគួរឲ្យឈឺចិត្តណាស់ខ្ញុំស្រឡាញ់នាងបញ្ញារីសង់ស្លាប់តែនាងមិនស្រឡាញ់ខ្ញុំវិញសោះព្រោះអីមានអាក្ប្រៀជាគូប្រជែងស្នេហាឥឡូវនេះទៅប្រណាំងសេះអែប្រលិទ្ធិនេះបងអស់គ្នាអាចនឹងរៃនេះជាប់លោកជិតលោកផងខ្ញុំបាត់បាត់ហើយនេះដាក់មកហើយទៀតជំនាញសួរអ្នកប្រុសខ្ញុំលឺល្បីថាដាំឯងហ្នឹងបាញ់ធ្នូត្រង់ណាមែនទេបាទបាទបាទគាត់ហ្នឹងបាញ់ធ្នូព្រោះរឿងបាញ់ធ្នូហ្នឹងសូមអ្នកប្រុសទុកចិត្តលើខ្ញុំចុះបាទអ្នកប្រុសស្រឡាញ់ត្រង់ណាគឺទៅណោះឲ្យទៀតល្អឥឡូវនេះខ្ញុំត្រូវការឲ្យឯងបាញ់ព្រួយសម្រាប់មនុស្សម្នាក់អូអ្នកប្រុសចង់ស្លាប់មនុស្សណាទៀតសម្រាប់អភិព្រាដែលឈប់រៀននៅក្នុងសំណាក់លោកអាចារ្យពិសាបំមកជាមួយនឹងយើងនោះណាបើឯងសម្រាប់បានរង្វាន់គឺមាសអូមាសដែលអាចឲ្យឯងបានសុបាយហឺហារាប់ឆ្នាំណាបាទណែសូមអ្នកប្រុសមានប្រសាសន៍មកចុះណាតើខ្ញុំត្រូវស្លាប់នៅពេលណារាល់ល្ងាចអាកប្រៀវាតែងតែទៅជួបជាមួយកូនកំមុំលោកសិទ្ធិនៅមាត់ទន្លេយើងត្រូវពួនតាមកពុតព្រៃហើយបាញ់សម្រាប់វាពេលណាដែលឃើញវាដើរតែឯងទេអើកសាន់ណាអបាយបាទទៀតទៅយកដើរមកបាទយើងទៅទាំងអស់គ្នាបាទបាទបងមានកិត្តិយសមានមុខមាត់ដើម្បីកុំឲ្យលោកឪពុកខ្ញុំគាត់ជាអ៊ីនអើគ្រឿងវណ្ណៈទៀតណាបងត្រូវហើយអូនក៏ប៉ុន្តែបើសិនជាគិតពីរឿងវណ្ណៈគិតដល់រឿងអនាគតបងមានការព្រួយបារម្ភណាស់ចំពោះសេចក្តីស្នេហារបស់យើងណាអូនទោះបីយ៉ាងណាក៏អូនបញ្ញាក្នុងចិត្តថាមិនឲ្យស្នេហ៍ឬរលែងដាប់ដូនដោយសារចំណោះវណ្ណៈនោះទេអោះពិតប្រាកដមែនឬអូនណែបញ្ជរីបងនៅមានរឿងមួយទៀតណាអូនគឺបេក្ខជនដែលប្រឡងជិះសេះពីថ្ងៃមុនដែលជាប់លេខទាំងប៉ុន្មាន
បានត្រូវលោកមេតបជ្រើសរើសឲ្យចូលបម្រើប្រទេសជាតិទាំងអស់ដូច្នេះមិនយូរមិនឆាប់បងនឹងត្រូវឃ្លាតពីអូនទៅកាន់ព្រះរាជធានីហើយណាអូនប្រសើរណាស់បងបងកំពុងតែបោះជំហានឈានទៅបើកទ្វារវាសនាហើយអូនជឿជាក់ថាដោយសារការខិតខំប្រឹងប្រែងរបស់បងនាអនាគតបងនឹងក្លាយទៅជាវីរជនវ័យក្មេងរបស់នគរជិនខានពេលនោះដែលសេចក្តីស្នេហារបស់យើងអាចជំនះលើឧបសគ្គនានាទាំងអស់អូបងក៏យល់យ៉ាងដូច្នេះដែរណាបញ្ជរីអូនល្ងាចណាស់ហើយអូនសូមលាបងទៅផ្ទះវិញណាអូតែលោកឪពុកអ្នកម្ដាយគាត់រកខ្ញុំទៅចុះបញ្ជរីអូនយើងយ៉ាងអីកំព្រាដើរតម្រង់ហើយចាំបាញ់វាបាននេះទេអត់មកបាទសូមអ្នកប្រុសទុកចិត្តលើខ្ញុំចុះខ្ញុំនឹងបាញ់កំកណ្ដាលតាមត្រង់វាតែម្ដងណាណែអស់លោកបាត់ធ្វើអីណែបាត់សម្លាប់អាតពេកកញ្ចាស់នេះចោលមកយ៉ាងណាចូលទាំងអស់គ្នាតែម្ដងក៏បានដែរអូយតែបងរត់ជួយខ្ញុំបងមកដៃអើយអូយឯងជាក្មេងកំណាចខូចខូនណាស់អូយខ្ញុំបាក់ជើលោកគឺឯងស្វែងរកគ្រោះថ្នាក់ដល់ខ្លួនឯងទេអាមានរឿងស្អីណាអូលោកអង្គឲ្យដល់ទីតាអូយខ្ញុំរត់អស់ហើយចាប់រត់ជាពោកចាប់ជាពោកចាប់ពោកយីពួកវាមានគ្នា2 3ណាក់អើធ្វើបាបលោកអង្គទីតាប៉ុន្តែពេលឃើញក្មួយមកដល់ពួកវានាំគ្នាប្រះរត់ឲ្យត្រង់កន្ទុយតែម្ដងអើលោកអង្គខ្ញុំស្គាល់វាច្បាស់ណាស់ណោមួយនោះវាឈ្មោះពិរោធជាកូនមន្ត្រីធម្មនៈនៅក្នុងស្រុកអរញ្ញវាននេះហើយធ្លាប់សិក្សាក្នុងសំណាក់អាចារ្យទិសាបំមកជាមួយនឹងខ្ញុំនៅលោកអ៊ំណាអាមួយទៀតនោះដែលកាន់ធ្នូគឺជាមេចៅកំណាចម្នាក់អោះខ្ញុំភ្លេចសួរលោកអ៊ំតើលោកអ៊ំអញ្ជើញទៅណាមកណាបានជាមានរឿងហេតុយ៉ាងដូចនេះជាមួយពួកវាហ្នឹងណាលោកអ៊ំអ៊ំអត់សក់ពេកទៅធ្វើដំណើរពីជុតតក្រៀមមកមកលេងនៅរញ្ញវ៉ាននេះស្មានមិនដល់ថាជាចៃដន្យល្អនឹងពេលដែលជន់កំណាចលោកធ្វើឃាតមួយតែម្ដងអើថាម៉េចពួកវាចង់លោកធ្វើឃាតខ្ញុំបើកុំទៅបានអង្គកុំអីក្មួយប្រហែលជាពួកវាសម្លាប់នឹងព្រួយពឹសអីតាព្រួយពឹសណាលោកអង្គពេលនេះលោកអង្គបានជួយសង្គ្រោះអាយុជីវិតក្មួយម្ដងទៀតហើយក្មួយគ្មានអ្វីតបស្នងសងគុណអ៊ំវិញទេមានតែម្រាមដៃដប់នេះណាលោកអ៊ំក្របឡើងក្មួយក្របឡើងអ៊ំសង្ស័យតើការព្យាបាទរបស់ពិរោធចំពោះរូបក្មួយមិនមែនបញ្ចប់ត្រឹមប៉ុណ្ណេះទេអោះចឹងណាលោកអ៊ំអេយអេយតាឡៃតាលូណាពិរោធគេក្រោតខ្លាំងអស្ចារ្យផ្ដឹងមូលបង្កាច់យ៉ាងរិយាតលាការក៏ហៅទៅជំរះអើយមិនទៅមកវិញរៀបចំរួចស្រេចបាញ់ហើយនៅនឹងអូចាពុកវាព្រៃតាក់ប្រកាសណែសំលៀកបំពាក់ខ្ញុំរៀបចំជូនសពគ្រប់អស់ហើយណាពុកវាអើឯណាបាទបាទអើអើប្រទេសសលៃអីមកយាយរៀបចំឲ្យនៅហ៎បាទអូហើយទៀតមកមុនខ្លាំងម្លេះអូពុកទៅណាព្រៃជានីណាកូនពុកទៅព្រៃជានីអើតុលាការតុលាការព្រៃជានីនោះក៏ហៅពុកទៅធ្វើជាសាក្សីណាកូនណាជីពុកទៅធ្វើសាក្សី
រឿងណែអ្នកប្រុសពីរូតកូនលោកឧញ៉ាមហាដែនដែលត្រួតស្រុកអរញ្ញវានេះប្តឹងពីអាកំព្រានោះទេអីអោះខ្ញុំលឿនគេនិយាយខ្លះខ្លះដែរប៉ុន្តែហេតុអីរឿងអីក៏ធ្លាក់ណែណែរហូតមកដល់ទៅដល់សម្រាប់ការរៀននេះផងណែបងប្អូនចង់ដឹងពីនោះគុកនឹងប្រាប់ពីយោណាក៏យើងត្រូវតែកំចាត់អាកំព្រាណាណាអាកំព្រានឹងដែរណាពុកហេតុអីក៏ពុកឈ្នានេះកំព្រាហើយកាន់ជើងអាមនុស្សកំណាច់ដូច្នេះពុកអ្ហាថាញ់រីចាពុកបានដឹងរឿងនេះទាំងអស់អ្នកប្រុសពិរោធបាននិយាយថាកូនស្រឡាញ់អាកំព្រាមែនទេអ្ហាអរហាមនោះវ័យចង់ឆោងចាប់កាយលមេផងហ៎ពុកឲ្យកូនសំទៅព្រះរាជធានីជាមួយពុកផងកូនទៅធ្វើអីកូនកូនសំពុកទៅលេងគឺថាមិនងាយបានទៅទេណាពុកអើឲ្យកូនមកទៅលេងផងទៅណាពុកវាបើចឹងឲ្យទៅទៅចុះជនជាប់ចោតឈ្មោះកំព្រាអាយុ19ឆ្នាំនៅស្រុកអរញ្ញវាគ្មានឪពុកម្ដាយមានក្រុមគ្រួសារធ្លាប់បានប្រឡងជិះសេះជាប់លេខ1កាលពីប៉ុន្មានខែមុននេះនៅក្នុងព្រះរាជធានីយើងតាមពីបណ្ដឹងរបស់លោកវិរោធដែលជាកូនប្រុសទូលរបស់លោកអុកញ៉ាមហាដែនថាឈ្មោះកំព្រានេះបានពួនស្ទាក់លោកធ្វើឃាតលោកវិរោធដោយប្រើអាវុធប៉ុន្តែលោកពិរោធមានសហការីចំណានចំណានជួយការពារទើបអាចគេចផុតពីគ្រោះថ្នាក់បានមានទាំងសម្លាក់ស្លាកស្នាមលើមុខជាផុសតាងផង
ឥឡូវនេះសូមអញ្ជើញអ្នកដើមចោតឡើងមកកំភ្លឺដល់តុលាការខ្ញុំឈ្មោះពិរោធមុនអ្វីអ្វីទាំងអស់សូមលោកស្បុតចំពោះមុខរូបសំណាក់លោកមេតបគិរីពងសិនលោកគិរីពងជាវីរបុរសដែលមានគុណបំណាច់លើប្រទេសជាតិធំធេងណាស់ធ្វើបើលោកស្លាប់ជាង10ឆ្នាំមកហើយប៉ុន្តែអ្នកនគរនៅតែកោតគោរពឆន្ទៈស្នេហាជាតិរបស់លោកជានិច្ចរហូតដល់នៅក្នុងរោងប្រជុំជំនុំជម្រះរបស់តុលាការក៏មានរូបសំណាក់របស់លោកដែរខ្ញុំសូមស្បុតថាខ្ញុំនិយាយដោយជឿត្រង់តាមការពិតអញ្ជើញដើមចោតមានប្រសាសន៍ចុះជាមួយអាកប្រាទេប៉ុន្តែអានេះវាចំណែនតើលោកពិរោធមានដឹងអំពីមូលហេតុដែលនាំឲ្យឈ្មោះកំព្រាបងធ្វើឃាតលោកទេបាទវាតែងតែទៅចែកចំនាងបញ្ញារីដែលជាកូនប្រមុំរបស់លោកសិទ្ធិមេនុនស្ទើរតែរាល់ថ្ងៃហើយវាជួបប្រទះនឹងខ្ញុំជាញឹកញាប់វាមានការអៀនខ្មាស់លើសពីនេះវាបានដឹងថានាងបញ្ញារីស្រឡាញ់ខ្ញុំទើបវាចោមគំនុំបានសូមអញ្ជើញអ្នកដើមចោតទៅកន្លែងវិញចុះលោកចៅក្រមឃើញទេអាកំព្រានេះវាជាក្មេងពាលាអាវ៉ាសែរហូតដល់ហ៊ានប្រព្រឹត្តបាត់អក្រិតផងបើកុំតែបានបើបំរើជួយការពារផងម្លេះសំកូនខ្ញុំត្រូវស្លាប់នៅក្រោមខែដៅរបស់ពួកវាទៅហើយណាសូមលោកអុកញ៉ាមហាដែនអញ្ជើញទៅកន្លែងវិញចុះយើងខ្ញុំនឹងរកយុត្តិធម៌ជូនហើយសូមអញ្ជើញសាកសួរទាំងពីររបស់អ្នកដើមចោតឡើងមកឆ្លើយបំភ្លឺដល់តុលាការខ្ញុំឈ្មោះដើមបាទខ្ញុំឈ្មោះបាវសូមលោកទាំងពីរបត់ចំពោះមុខរូបសំណាក់លោកមេតបបាទបើខ្ញុំនិយាយមិនត្រង់សូមឲ្យខ្ញុំស្លាប់ការរៀបរាប់របស់លោកប្រុសពិរោធត្រឹមត្រូវតាមការពិតទាំងអស់
ព្រោះខ្ញុំនេះជាអ្នកបានឃើញផ្ទាល់នឹងភ្នែកនឹងជួយសង្គ្រោះរូបគាត់ពីអំពើអកតធំខ្ញុំក៏សូមស្បត់បើនិយាយមិនត្រង់ឲ្យខ្ញុំនឹងស្លាប់រឿងនេះពុតដោយពាក្យរបស់អ្នកប្រុសពីរដ្ឋមែនសូមអ្នកទាំងពីរអញ្ជើញទៅកន្លែងវិញចុះបាទក្នុងពីបណ្ដឹងរបស់លោកពីរដ្ឋបានអះអាងថាលោកសេដ្ឋីមាននុនក៏ជាសាក់សិម្នាក់ក្នុងរឿងនេះដែរដូច្នេះសូមអញ្ជើញលោកសេដ្ឋីឡើងមកឆ្លើយបំភ្លឺខ្ញុំសូមស្បត់ចំពោះព្រលឹងរបស់លោកវីរៈបរិសគិរីពងថាខ្ញុំនិយាយសត្វតែការពិតលោកចៅក្រមអស់លោកទាំងអស់ការលោកធ្វើឃាតនោះខ្ញុំពុំបានឃើញផ្ទាល់ភ្នែកទេប៉ុន្តែអាកម្ពីរក្មេងអាវ៉ាសាយនេះវាត្រូវមានកំហុសយ៉ាងធំចំពោះគ្រួសារខ្ញុំទៀតដោយវាហ៊ានល្បួងលងលោមបង្ខិតបង្ខំបុត្រីរបស់ខ្ញុំដែលនៅក្រមុំព្រហ្មចារីទៀតផងលោកប្រុសរឿងនេះមិនពិតទេក៏មានប្រការអញ្ចឹងពុកលោកមានឡនតើនាងនេះជាអ្នកណាដែរបាទគឺបញ្ញារីកូនក្រមុំរបស់ខ្ញុំនោះហើយលោកចៅក្រមសូមលោកហើយនាងមកឆ្លើយបំភ្លឺក្នុងរឿងនេះផងណាឈប់សិនលៀងបញ្ញារីគ្មានឈ្មោះជាសាក់សីដូច្នេះមិនត្រូវហៅនាងមកសាក់សួរទេអត់ពីលោកវីរៈបរោះគិរីពួងទៅខ្ញុំបានត្រូវព្រះករណាតែងតាំងជាមេតបប្រចាំព្រះនគរយុវជនឈ្មោះកំព្រានោះគឺជាជ័យលាភីក្នុងការប្រឡងជាសេះដែលទើបនឹងប្រព្រឹត្តទៅក្នុងពេលថ្មីៗនេះខ្ញុំក៏បានតែងតាំងឋានន្តរៈរបស់នាយក្នុងកងទ័ពរួចទៅហើយស្រាប់តែទៅដល់ស្រុកវិញកំព្រាមានការរឿងហេតុជាមួយកូនប្រុសរបស់លោកហើយត្រូវចាប់ខ្លួនបញ្ជូនមកឃុំឃាំងឯបរិយាទីវិញទើបខ្ញុំស្ម័គ្រចិត្តចូលមកធ្វើជាទីប្រឹក្សាឲ្យតុលាការក្នុងពេលនេះដូច្នេះខ្ញុំមានសិទ្ធិកោះហៅសក្តិដែលគេមិនបានព្រៀងទុកសូមអញ្ជើញលោកសេដ្ឋីត្រឡប់ទៅកន្លែងវិញចុះហើយសូមអញ្ជើញអ្នកនាងបញ្ជារីឡើងមកឆ្លើយបំភ្លឺក្នុងរឿងនេះផងនាងខ្ញុំឈ្មោះបញ្ជារីតើលោកចៅក្រមចង់សួរពីអីចាខ្ញុំចង់ដឹងថាតើកំព្រានោះបានល្បួងបង្ខិតបង្ខំនាងឲ្យស្រឡាញ់ខ្លួនមែនទេហើយអ្នកនាងជាសង្សាររបស់លោកពិរោធមែនទេទេប៉ុន្តែមុននឹងឆ្លើយសូមនាងស្បត់សិននៃចំពោះមុខវិញ្ញាណខណ្ឌរបស់លោកគិរីពងបើសិនជាខ្ញុំនិយាយមិនពិតទេសូមឲ្យខ្ញុំទៅឡើងបងឲ្យហៅនាងទៅសួរព្រោះនាងត្រូវស្នេហ៍របស់អាកំព្រាហើយណាសូមលោកចៅក្រមប្រកាសឲ្យមនុស្សនៅទីនេះរក្សារបៀបរៀបរយផងសូមរក្សារបៀបរៀបរយក្នុងក្រុមជំនុំរបស់តុលាការអ្នកនាងបញ្ជារីសូមអ្នកនាងអញ្ជើញត្រឡប់ទៅវិញចុះចា៎កងរក្សាសន្តិសុខនាំអ្នកទោះឡើងមកអស់លោកឈរអមអ្នកទោះនៅកន្លែងនឹងហើយមើលកំព្រា
ឯងបានស្ដាប់អ្នកដើមចោតនិងសាក់សីទាំងអស់រួចហើយតើឯងមានពាក្យអីដោះសារទេអ្ហ៎ប៉ុន្តែមុននឹងឆ្លើយសូមឯងស្បត់នៅចំពោះមុខរូបសំណាក់សិនបាទខ្ញុំឈ្មោះកំព្រាខ្ញុំសូមស្បត់ហ៎មិនក៏ឯងងើយមុខសម្លឹងរូបសំណាក់ហើយបង្ហូរទឹកភ្នែកអញ្ចឹងប្រហែលជាឯងមិនហ៊ានស្បត់ទេព្រោះឯងចង់ទួលពាក្យបោះបោកប្រាស់អស់បាទទេគ្មានអញ្ចឹងទេលោកក្មួយកំព្រាលោកម្ចាស់កេរីពួងជាអតីតមេតបមួយរូបធ្លាប់មានគុណបំណាច់ដល់លើលុបលើប្រទេសជាតិក្នុងការកម្ចាត់សត្រូវឈ្លានពានសង្គ្រោះព្រះនគរជាច្រើនលើកច្រើនសាលោកជាមនុស្សសច្ចៈទៀងត្រង់ហើយស្រឡាញ់យុត្តិធម៌ស្មៅជីវិតដូច្នេះបានជាអត់ពីលោកទៅអ្នកនគរបានសាងរូបសំណាករបស់លោកតម្កល់ជាទីសក្ការៈបូជាជាច្រើនកន្លែងដោយនៅក្នុងមន្ទីរនេះក៏មានដែរព្រោះលោកគិរីពួងជាអ្នកតំណាងឲ្យយុត្តិធម៌ដូច្នេះសូមក្មួយស្បត់ហើយនិយាយឲ្យស្មោះត្រង់នៅចំពោះមុខរូបសំណាកបុព្វបុរសរបស់យើងណាក្មួយបាទលោកអ៊ំចំពោះមុខវិញ្ញាណក្ខន្ធលោកឪពុកកូនសូមស្បត់ថាកូននិយាយសុទ្ធតែជាការពិតទាំងអស់សូមវិញ្ញាណក្ខន្ធលោកឪពុកជួយរកយុត្តិធម៌ឲ្យកូនអស់លោកទាំងអស់គ្នាខ្ញុំសូមនិយាយការពិតទាំងអស់ណាលោកពើគ្មានខ្លួនឯងទៅវិញបាទខ្ញុំនិយាយសុទ្ធតែជាការពិតទាំងអស់អស់លោកពីរោតមានគ្នា3នាក់ពួនក្នុងគុំត្រែងលោកបាញ់ព្រួយពឹសសម្រាប់ខ្ញុំក៏ប៉ុន្តែមានបុរសចំណាំម្នាក់មកតាន់ហើយ
ធ្វើអន្តរាគមន៍វាបណ្ដេញពួកវារត់អស់ទៅទើបខ្ញុំឆ្លងផុតពីគ្រោះថ្នាក់ណាស់លោកទាំងអស់គ្នាឥឡូវនេះត្រឡប់ទៅកន្លែងវិញចុះហើយចាំស្ដាប់ការវិនិច្ឆ័យទោសតុលាការសូមប្រកាសការវិនិច្ឆ័យទោសដូចតទៅឈ្មោះកំព្រាជាជនអន្តពាលបានប្រព្រឹត្តបទឧក្រិដ្ឋដោយលោកធ្វើឃាតកូនលោកអុកញ៉ាមហាដែនដែលត្រួតនៅស្រុកអរញ្ញវាពេលនេះត្រូវកាត់ទោសប្រហារជីវិតគំរាមអូគេត្រូវសម្លាប់បងទីប្រឹក្សាសូមតវ៉ាសូមលោកមេតបមានប្រសាសន៍មកចុះរវាងកំព្រានិងពីរោតបានចោតប្រកាន់គ្នាទៅវិញទៅមកម្នាក់ថាម្នាក់លោកធ្វើឃាតខ្លួនហើយម្នាក់ទៀតក៏ចោតថាគេលោកធ្វើឃាតខ្លួនដែររឿងនេះយើងពិបាកសន្និដ្ឋានណាស់ប៉ុន្តែចំណុចមួយដែលលេចធ្លោជាងគេគឺពិរោធបាននិយាយថានាងបញ្ជរីជាសង្សាររបស់គេហើយកំព្រាចំណាញ់ឈ្នេះនេះទើបមានគំនុំប៉ុន្តែបើតាមចម្លើយរបស់សម័យខ្លួនផ្ទាល់នាងថាអត់ស្រឡាញ់ពិរោធទេហើយនាងបានចាប់ចិត្តស្នេហាជាមួយកំព្រាជាយូរខែឆ្នាំមកហើយដូច្នេះបង្ហាញឲ្យឃើញថាពីរោតមូលបង្កាច់កំព្រាដែលជាជន់ស្លូតត្រង់ឬនឹងបើសិនជាការពុតដោយចម្លើយរបស់នាងបញ្ជរីមែនក៏វាជារឿងស្រាលដែរប៉ុន្តែទោសងន់របស់កំព្រាវិញជារឿងអក្រិតដែលពុំអាចត្រាប្រណីបានព្រោះវាហ៊ានលបធ្វើឃាតកូនលោកមន្ត្រីរឿងនេះពុំទាន់ជាច្បាស់ទេព្រោះគ្រាន់តែជាការចោទប្រកាន់គ្នាទៅវិញទៅមកប៉ុណ្ណោះវាត្រូវតែច្បាស់លាស់ព្រោះលោកពីរោតមាននាំសាក់សីគ្រប់គ្រាន់ហើយមានសម្លាក់ស្លាកស្នាមជាទឹកតាមផងឯកំព្រាវិញមានសាក់សីទេណាលោកខ្ញុំសូមធ្វើជាសាក់សីឲ្យក្មួយកំព្រាគាត់មកពីណាចឹងលោកចៅក្រមអាកចាស់សមុំនេះគ្មានឈ្មោះជាសាក់សីក្នុងរឿងនេះទេសូមឲ្យលោករសាររបៀបរៀបរយខ្ញុំជាទីប្រឹក្សាតុលាការមានសិទ្ធិកោះសួរសាក់សីដែលគេមិនបានព្រៀងទុកលោកតាសូមអញ្ជើញឡើងមកថ្លែងបំភ្លឺតាមបំណងដោយសេរីចុះណាលោកតាប៉ុន្តែចូលអ្នកឯងប្រាប់ឈ្មោះសិនមកខ្ញុំភ្លេចឈ្មោះកំណាតបាត់ទៅហើយឈ្មោះសមុំបើចង់និយាយបត់ចំពោះមុខរូបសំណាក់សិនទៅខ្ញុំមិនស្បត់ទេមិនក៏ហ៊ានប្រឆាំងសេចក្តីស្មោះត្រង់មិនមែនផិតនៅលើពាក្យស្បត់ស្បើងតួយ៉ាងដូចពួកខាងអ្នកដើមចោតមុននេះសុទ្ធតែស្បត់ទាំងពៀនទាំងអស់តើតើឯងមកពីណាខ្ញុំមិនអាចជម្រាបបានថាខ្ញុំមកពីណាទេព្រោះខ្ញុំជាជនពេញចោតប៉ុន្តែអាចឲ្យដឹងថាខ្ញុំជាប្រជាជនម្នាក់ដែលមកកាន់ទីនេះដើម្បីស្ដាប់ការវិនិច្ឆ័យទោសដល់អយុត្តិធម៌របស់លោកចៅក្រមតែប៉ុណ្ណោះយេកងរដ្ឋាភិបាលចូលនាំអាកញ្ចាស់ចោបនេះចេញទៅទុកមួយកន្លែងព្រៀនទៅហូបកម៉ាល់ផងខ្ញុំមិនតន់ចង់ចេញកណាទេព្រោះខ្ញុំចង់ធ្វើជាសាក្សីក្នុងរឿងនេះសាក្សីត្រូវមានប្រវត្តិរូបច្បាស់លាស់ឯណឯគ្មានឈ្មោះដល់ពលនេះចោហើយកុំព្រមស្បាត់ស្បែទៀតផងដូច្នេះវាគ្មានលក្ខណៈត្រង់ណាមួយ
អាចធ្វើជាសាក់សីបានទេលោកចៅក្រមយុទ្ធតិវាមិនដើរសាបសូន្យទេខ្ញុំមានបុគ្គលិកលក្ខណៈគ្រប់គ្រាន់អាចធ្វើជាសាក់សីក្នុងរឿងនេះបានណាណ៎ឯងគ្មានគិតទេលោកសុក្រិតសូមលោកសង្កេតមើលខ្ញុំឲ្យច្បាស់ណាកុំខកឈ្មោះខ្ញុំក្រីពងតាតាអស់លោកទាំងអស់គ្នានេះគឺជាលោកវីរៈបរិក្រីពងប្រកាសណាលោកនៅរស់តោះហើយលោកក្រីពងនៅរស់ទីចាសូមគោរពលោកម្ចាស់ជិត20ឆ្នាំហើយតើលោកម្ចាស់អញ្ជើញទៅណាលោកចាស់ច្រើនណាពុកមាត់ពុកចង្ការស្រមុំស្រមាមសក់វែងដូចមនុស្សប្រិយហើយស្លៀកពាក់កណ្ដោចកណ្ដាស់របៀបនេះទៀតតើអ្នកណាមើលស្គាល់លោកម្ចាស់ខ្ញុំសូមគោរពលោកម្ចាស់មានដើមបីកុំឲ្យវែងឆ្ងាយពេកខ្ញុំចង់និយាយថាបើអស់លោកគោរពរូបសំណាក់ខ្ញុំហើយលើកដំកើងថាខ្ញុំជាអ្នកតំណាងឲ្យយុត្តិធម៌តំស្ដាប់សម្ដីរបស់ខ្ញុំណាត្រូវហើយតាអូខេអញ្ជើញលោកមានប្រសាសន៍អំពីការពិតផងទៀតរសៀលថ្ងៃមួយនោះខ្ញុំបានធ្វើដំណើរកាត់ស្រុកអរញ្ញវ៉ាចៃដងអីខ្ញុំបានជួបនឹងមនុស្ស3នាក់ដែលកំពុងលបលាក់ខ្លួនក្នុងគុំត្រៃហើយត្រៀមធ្នូនិងព្រួញពឹសចាំស្ទាក់បាញ់សម្លាប់មួយគំព្រីដោយមនសិការស្នេហាយុទ្ធធរនិងទឹកចិត្តឈឺឆ្អែលចំពោះសេចក្តីសុខរបស់អ្នកស្រុកត្រង់ខ្ញុំក៏បានបង្ក្រាបជនទាំង3សង្គ្រោះយុវជនឈ្មោះគំព្រីនេះអ្នកពីរត់មកឯជនអក្រិតទាំង3អ្នកនោះមាននរណាក្រៅពីឈ្មោះពីរោតនិងអ្នកស្ម័គ្របាក់ពួករបស់ខ្លួន2អ្នកទៀតនោះទេអូសូមរក្សារបៀបអ៊ីរ៉ុយ10តាមស័ក្តិដែលជាវីរជនដ៏ឧត្តមរបស់មហានគរនេះតុលាការសូមសម្រេចធ្វើការវិនិច្ឆ័យទោសឡើងវិញលោកកំព្រាការវិនិច្ឆ័យទោសអំបញ្ញមិញនេះទុកជាមុខធ្លាក់ចុះឥឡូវនេះតើលោកប្តឹងចោតមកអ្នកដើមចោតវិញយ៉ាងម៉េចដែរអញ្ជើញមានប្រសាសន៍ដោយផ្ទាល់មាត់មកបាទបើសិនជាខ្ញុំបានរួចពីការវិនិច្ឆ័យទោស
ដល់អយុត្តិធម៌របស់លោកនោះហើយខ្ញុំសូមបញ្ចប់វិវាទត្រឹមនេះចុះណាលោកទេមិនត្រឹមទៅទេក្មួយមានត្រាច្បាប់មិនអាចការប្រណីចំពោះជនខូចបានទេឥឡូវនេះលោកអង្គញាមហាដែនដែលត្រួតស្រុកអរញ្ញវ៉ាហើយជុំក្រុមជាមួយនឹងកូនប្រព្រឹត្តអំពើរំលោភបំពានទៅលើអ្នកឆ្លោះត្រង់នោះត្រូវបញ្ឈប់ពីមុខតំណែងបច្ចុប្បន្នហើយត្រូវរងចាំទទួលបញ្ជាថ្មីយើងអង្គយើងអត់ណាហើយលោកពិរោធដែលទើបនឹងតែងតាំងជានាយកងទ័ពស្រួយនោះត្រូវបកបាក់បញ្ឈប់ពីមុខតំណែងហើយតែងតាំងក្មួយកំព្រាជំនួសវិញលោកចៅក្រមសូមគាត់ត្រាយបានច្បាស់លាស់ហើយចាត់ចែងជាបន្ទាន់ណាប្របាទម្ចាស់លោកអ៊ំលោកអ៊ំពិតជាឈ្មោះគិរីពងមែនទេលោកអ៊ំអ្ហ៎ួយក្មួយឯងនៅសង្ស័យអីទៀតលោកម្ចាស់គឺជាវីរៈបរិសុទ្ធប្រចាំនគរឈ្មោះគិរីពងទាំងសាច់ទាំងឈាមត្មងហើយណាពងសុក្រិតឯងសុខសប្បាយទេបាទសុខសប្បាយទេប៉ុន្តែខ្ញុំមិននឹកស្មានថាលោកមិនតបនៅរស់សោះវាងននជីវិតបង្កប់នូវភាពអាត់កំបាំងនិងភាពស្ងប់ស្ងាត់ណាស់លោកអ៊ំលោកអ៊ំបានជួយយកអាសាជីវិតក្មួយ3ដងមកហើយក៏ប៉ុន្តែលើកចុងក្រោយនេះធ្ងន់ធ្ងរណាស់អ៊ំអានក្មួយណាស់ណាក្មួយលោកអ៊ំណែលោកអ៊ំស្គាល់ក្របគុជនេះទេគុជត្មាត់ភ្លើងគុជនេះក្មួយបានគុជនេះពីណាមកបាទឆាប់ប្រាប់អ៊ំភ្លាមមកក្មួយគុជនេះជាគេរបស់ឪពុកខ្ញុំណាឪពុករបស់ក្មួយឈ្មោះអីបាទឪពុករបស់ក្មួយឈ្មោះគិរីពងយេណែកំប្រីអាយគុំនិយាយលេងកើតណាបាទខ្ញុំនិយាយសុទ្ធតែជាការពិតណាលោកពូមិនជកំប្រីកំប្រីមិនគេឈ្មោះអញ្ចឹងទៅវិញក្មួយកំប្រីម្ដាយរបស់ក្មួយនៅឈ្មោះអីបាទម្ដាយរបស់ក្មួយម្ដាយរបស់ក្មួយឈ្មោះវិជ្រាណាវិជ្រាពុទ្ធោជិត20ឆ្នាំហើយដែលខ្ញុំរកប្រពន្ធនិងកូនមិនឃើញសោះម្ដាយរបស់ឯងនៅណាកំប្រីកូនរបស់មកអូកូនមើលតែនៅក្រុមមកពុកអូពុកខ្ញុំអីក៏ចាំដែរប្រាប់ពុកមកម្ដាយឡើងយកចាំកូនមិនដឹងថាបានពុកពុកចោលyou
ូមក្រាបប្រណិប័តក្រោកឡើងកូនជាង10ឆ្នាំមកហើយដែលពុកស្វែងរកម៉ែរបស់កូននឹងកូនប៉ុន្តែកម្ពីគឺប្រៀបដូចរាវរកមជុលក្នុងបាតសមុទ្រអញ្ចឹងកូនប្រុសមានឪពុកបាទពុកគួយខ្មាត់ភ្លើងនេះពុកស្រឡាញ់ណាស់ប៉ុន្តែពុកបានចង់ក៏ឲ្យកូននៅពេលដែលពុកចេញទៅច្បាំងណាកូនបាទពុកសុខណាស់ម៉ែក៏បានដំណើរប្រាប់រឿងនេះឲ្យកូនដឹងដែរណាពុកកំព្រាកូនបាទហេតុអីក៏ម្ដាយរបស់កូនស្លាប់ណាកូនបាទពុកអើយកូនធំដឹងក្តីឡើងឃើញម៉ែនៅក្នុងផ្ទមស្លឹកតូចមួយនៅឯជាយពូម៉ែចិញ្ចឹមខ្ញុំដល់ខ្សត់អត់ឃ្លានខ្ញុំតែឃើញម៉ែទូលអស់ម៉ែទៅចិញ្ចឹមម៉ែទៅរើសគួរស្រូវមកចិញ្ចឹមកូនប៉ុន្តែប៉ុន្មានឆ្នាំក្រោយមកម៉ែក៏នាំកូនទៅសំពះលោកអាចារ្យទិសាបមកសុំឲ្យកូនចូលរៀនលោកអាចារ្យអណិតអាសូរក៏ទទួលយករូបកូនទៅអប់រំតាមអំណងម៉ែអ្នកពុកតាំងពីនោះមកជារឿយរឿយម៉ែតែងទៅលបមើលកូនពីក្រៅរបងសាលាដោយទឹកមុខញញឹមក្នុងក្តីសង្ឃឹមជូនម៉ែជប់ចំណីទៅផ្សារនឹងទៅជូនលោកអាចារ្យលោកឪពុកអើយគ្រោះចង្រៃឆ្នាំមួយនោះក្នុងរដូវវស្សាពេលកំពុងភ្លៀងដូចជាគេហែកនេះស្រាប់តែអ្នកមីងម្នាក់ដែលរស់នៅរួមជាមួយនឹងម៉ែបានទៅប្រាប់កូនថាម៉ែជឿធន់ណាស់កូនប្រុសមានពេលដែលកូនមកដល់ម៉ែដណ្ដាបមែនទេតែម៉ែបានផ្ដាំកូនយ៉ាងច្បាស់លាស់ថាឪពុករបស់កូនឈ្មោះគិរីពងជាមេតោប្រចាំនគរម៉ែបង្គាប់ឲ្យកូនដោះខ្សែកបន្តោងពេជ្រនេះលាក់ទុកកុំឲ្យអ្នកណាគេឃើញអសោះព្រោះខ្លាចលោកយាយក៏តាមព្យាបាទណាពុកពុកអើយតែម៉ែផ្ដាំថាបើសិនជាបានជួបមុខពុកផ្ទាល់ត្រូវរៀបរាប់ប្រវត្តិនេះច្បាស់ប្រាប់ទៅពុកនិងបង្ហាញបន្តោងពេជ្រនេះជាភស្តុតាងណាពុកកូនប្រុសតាមម្ដាយរបស់កូនឈ្មោះអីកូនបាទពុកកាលនោះកូននៅក្មេងខ្ចីពេកកូនពុំអាចនឹងពីជំងឺម៉ែបានទេក៏ប៉ុន្តែកូនគ្រាន់តែចាំថាម៉ែស្លាប់នៅក្នុងខ្ទង់កំសត់ក្រំសំលេងទឹកភ្លៀងជុះចូលមានឪពុកកូនប្រុសកូនប្រុសមានឪពុកកូនកំសត់ណាស់ប៉ុន្តែលោកមិនទាល់ក៏កំសត់ណាស់ដែរបញ្ជរីអូនចា៎នេះជាលោកឪពុករបស់បងណាអូនចា៎អូនស្ដាប់ឮអស់ហើយអឺខ្ញុំជម្រាបសួរលោកអ៊ំអាក្មួយស្រីស្អាតបាត់ណាលោកម្ចាស់
បើសិនជាលោកម្ចាស់មិនប្រកាន់ទោសអូសដំណើរទេខ្ញុំសូមរៀបការក្មួយកំព្រានឹងកូនស្រីខ្ញុំក្នុងពេលឆាប់ៗនេះហើយតើលោកមានប្រសាសន៍ថាយ៉ាងម៉េចដែរបាទកូនប្រុសបាទទុកកូនយកឈ្មោះពីទូដែលជាឈ្មោះកំណើតរបស់កូនវិញទៅណាពីទូប្រុសកូនជប់កំព្រាទៀតហើយណាកូនបងពីទូបងឈ្មោះល្អណាស់បងជិរីអូនចា៎បើលោកសទ្ធីមានសមានចិត្តដូច្នេះជាការប្រសើរណាស់ប៉ុន្តែធ្វើយ៉ាងណាកុំឲ្យពីទូកូនប្រុសខ្ញុំមកផប់ដោយម្ដាយរបស់វាទៀតណានេះជារឿងចម្លែកដែលស្មានមិនដល់ទាល់តែសោះគេថាផ្លែឈើជ្រុះមិនឆ្ងាយពីគល់ក្មួយពីទូសពថ្ងៃក៏អាចចាត់ទុកជាវីរៈជនវ័យក្មេងប្រចាំព្រះនគរបានដែររីឯរូបលោកដែលស្វែងរកភរិយាជាយូរឆ្នាំខែមកហើយរហូតធ្លាក់ខ្លួនអនាថាបែបនេះគឺជាបរោះបេះដូងមាសប្រកបណាអញ្ចឹងណាកូនទាំងពីរជូនពុកទៅមើលភ្នំម្ដាយឯងបាទចាចាតោះបញ្ជារីឲ្យពុកអញ្ចឹង